សត្វរុយមួយប្រភេទនេះវាកើតកូនម្ដងបានតែមួយថែមទាំងមានរបៀបនៃការចិញ្ចឹមកូនស្រដៀងទៅនឹងមនុស្សយើងដែរវាមានឈ្មោះថា Sepsis Fly សម្បូរមានបំផុតនៅទ្វីបអាហ្វ្រិកាកណ្ដាលវាមិនមែនជាសត្វរុយធម្មតានោះឡើយព្រោះវាជាប្រភេទសត្វរុយបឺតឈាមបើបានបឺតឈាមពពួកសត្វចិញ្ចឹមកូនដោយទឹកដោះដូចជាសត្វគោនិងសត្វក្របីវិញគឺថាវាចូលចិត្តខ្លាំងៗតែម្ដងក្រៅពីនេះវាថែមទាំងជាមេបញ្ហាដែលតែងតែបញ្ចូលមេរោគដេកលក់ទៅកាន់មនុស្សយ៉ាងគួរឲ្យខ្លាចបំផុតបើសិនជាបុគ្គលម្នាក់ណាត្រូវបានវាបញ្ចូលមេរោគទៅហើយនឹងធ្វើឲ្យបុគ្គលម្នាក់នោះដេកលក់ដោយមិនបានត្រៀមខ្លួនគ្រប់ទីកន្លែងតែពេលខ្លះក៏ធ្វើឲ្យមិនដេកសោះពេញមួយយប់ក៏មានឥឡូវយើងទៅតាមដានការបន្តពូជរបស់វាវិញល្អជាងវាកើតកូនបានម្ដងតែមួយប៉ុណ្ណោះដូចមនុស្សយើងដែរខុសពីសត្វរុយធម្មតាដែលកើតកូនម្ដងបានរហូតដល់ទៅរាប់រយក្បាលដោយមីញីមានប្រុសស្នេហ៍តែមួយប៉ុណ្ណោះនឹងមិនចេះញេះញោះដោយចាយចាយខ្លះនោះឡើយខណៈពេលដែលរួមមិត្តអាឈ្មោលវាមានវិធីសាស្ត្រនឹងចេះធ្វើឲ្យមីញីមានអារម្មណ៍និងចាត់ការតែម្ដងក្រោយចប់ប្រតិបត្តិការមីញីគឺមានទូនាទីរក្សាទឹកមេជីវិតរបស់អាឈ្មោលហើយរួមរយៈតែម្ដងវាអាចមានផ្ទៃពោះនិងបង្កើតកូនបានរហូតដល់ទៅ10ដងបន្តគ្នាគឺបានន័យថាវាពោពោះម្ដងបានកូនមួយហើយវារួមរយៈតែម្ដងគឺពោពោះបានរហូតដល់ទៅ10ដងឯណោះក្រៅពីនេះគឺវាពោពោះដូចជាសត្វចិញ្ចឹមកូនដោយទឹកដោះអញ្ចឹងនឹងប្រកបណាស់វានឹងឲ្យកូនរបស់វាមឹមៗដែរតែឲ្យមឹមតាំងពីកូននោះនៅក្នុងពោះហើយវាអាចនិយាយបានថាជាប្រភេទរុយដែលមានអនាម័យបំផុតក៏ថាបានព្រោះវាមិនបានទៅទម្លាក់ពងនៅតាមគំនូសំរាមឬសាកសពសត្វដូចជារុយដតៃនោះឡើយវាទម្លាក់ពងនៅលើដីឲ្យកូនរបស់វាស្វែងរកទីជម្រកដោយខ្លួនឯងនិងវាវត្តខ្លួនคล้ายទៅជាពូប៉ាច្បាស់ណាស់ថាកំពុងនៅជាពូប៉ាវាមិនចាំបាច់ស៊ីអ្វីដូចជាប្រភេទកូនដង្កូវរុយប្រហុកនោះឡើយព្រោះមេរបស់វាបានឲ្យមើមចាតហើយខណៈនៅក្នុងពោះវាចំណាយពេលរស់នៅជាមេពូប៉ាយ៉ាងហោចណាស់30ថ្ងៃដើម្បីប្រែរូបរាងកាយคล้ายជារុយចំនួនថ្មីពេញលក្ខណៈនេះជាបាក់សីតែអាកប្បកិរិយារបស់វាមិនសមជាបាក់សីអ្វីបន្តិចឡើយដោយវាគឺជាបាក់សីគីវីបាក់សីមួយប្រភេទនេះសម្បូរមានបំផុតនៅលើតំបន់កោះភាគខាងជើងនៃប្រទេសញូវហ្សេឡែនវាត្រូវបានគេប៉ាន់ស្មានថានៅសល់តែ 35,000 ក្បាលប៉ុណ្ណោះនៅលើតំបន់កោះវាគឺជាបាក់សីដែលកើតបោកហើមិនកើតដូចជាបាក់សីអូទ្រីសដែរតែសត្វអូទ្រីសនៅមានភាពជាបាក់សីខ្លះក្រនជាងលោកអូនគីវីបន្តិចហេតុអ្វីក៏ខ្ញុំថាបែបនេះដំបូងឡើយបងប្អូនសាកសង្កេតមើលថាមើលវាមួយប្រាមុននេះបានឃើញស្លាបរបស់វាឬអត់ច្បាស់ណាស់គឺមូលលេខផ្លែគីវីតែម្ដងព្រោះស្លាបរបស់វាគឺលៀនចេញពីខ្លួនតែបន្តិចប៉ុណ្ណោះដឹងដោះមកធ្វើអីទេហើយមិនកើតដដែលចំណែកពងរបស់វាវិញគឺមហាសែនធំខ្លួនវាតូចជាងអូទ្រីស300ដងប៉ុន្តែពងរបស់វាគឺតូចជាងពងអូទ្រីសបន្តិចប៉ុណ្ណោះរហូតធ្វើឲ្យវាคล้ายជាបាក់សីដែលមានទំហំពងធំបំផុតបើប្រៀបធៀបទៅនឹងទំហំខ្លួនរបស់វាច្បាស់ណាស់ពងវាធំបែបនេះវាពងម្ដងបានតែមួយនិងក្រាបពងតែមួយគ្រាប់ប៉ុណ្ណោះខុសពីមេទានៅផ្ទះម៉ែអេដមីនពងមួយសំបុក35គ្រាប់វាអាចកាច់សម្បុកនៅតាមកញ្ជ្រឹងឬគុំស្មៅដើម្បីក្រាបពងអាហាររបស់វាគឺផ្កាស្មៅឬផ្លែឈើដែលទុំជ្រុះតែបើអាចជ្រើសបានវាចូលចិត្តស៊ីសត្វចលែនជាងវាប្រើចំពោះដវែងរបស់វាចាក់ផងស្ទាបផងដើម្បីស្ដាប់រលកសញ្ញាលើសពីនេះទៀតនោះចំពោះរបស់វាគឺអាចហិតក្លិនបានទៀតផងចំណុចមួយទៀតដែលអេដមីនមិនអាចលាក់បាំងបាននោះគឺវាមានចរិតមួយដោយអេដមីនបេះបិទតែម្ដងដោយវាគឺជាប្រភេទបាក់សីដែលស្មោះស្ម័យបំផុតបើវាដាក់ចិត្តស្រឡាញ់តាក់ទងគ្នាហើយគឺវានឹងរស់នៅជាមួយគ្នាអស់មួយជីវិតនឹងមិនបែកចិត្តទៅរកបាក់សីគីវីផ្សេងនោះឡើយនៅពេលដែលអ្នកឃើញវារត់ត្រាវត្រាវខ្ជុតខ្ជួតបែបនេះគុំគិតថាវាជាសត្វដែលស្លូតឲ្យសោះព្រោះបាក់សីគីវីវាចូលចិត្តកាងតំបន់ខ្លាំងណាស់បើសិនជាមានបាក់សីផ្សេងណាទៅបំពេញកន្លែងដែលវារស់នៅគឺវាដេញប្រាវដោយមិនគិតច្រើននោះឡើយអ្វីដែលសំខាន់ទៀតនោះគឺវាមានទម្លាប់មួយឲ្យតែវាបានតស៊ូគ្នាគឺវាប្រយុទ្ធទល់តែភាគីម្ខាងបានឡើងឋានសួគ៌ទើបវាព្រមឈប់នេះគឺជាខ្យងទៀកស៊ីសាច់ដោយវាចូលចិត្តស៊ីសត្វចលែនធ្វើជាអាហារហើយខ្យងទៀកមួយក្បាលនេះឯងដែលបានធ្វើឲ្យការគិតរបស់បងប្អូនកន្លងមកគឺខុសស្រឡះជាធម្មតាខ្យងទៀករាប់រយប្រភេទកន្លងមកដែលបងប្អូនបានឃើញក្រោយពីភ្លៀងធ្លាក់វាតែងតែចេញមកតាមក្រោយផ្ទះឬមុខផ្ទះដើម្បីស៊ីស្មៅនិងបន្លែហើយវាបង្កជាបញ្ហាឥតល្ហែទៅដល់ប្រជាកសិករច្បាស់ណាស់ខ្យងទៀកត្រូវបានគេចោទថាជាមេបញ្ហាសម្រាប់អ្នកធ្វើកសិកម្មដាំបន្លែហើយវាបង្កទៅជាបញ្ហាឥតល្ហែទៅដល់កសិករហើយវាត្រូវបានគេចោទមិនខុសនោះឡើយព្រោះចងទៀកស្ទើរតែគ្រប់ប្រភេទតែងតែចេញល្បាតនិងបំផ្លាញដំណាំរបស់ពួកគេតែបើប៉ះជាមួយលបងទៀកមួយប្រភេទនេះវិញវាមានចរិតជាអ្នកប្រមាញ់និងវាវត្តខ្លួនคล้ายទៅជាចងទៀកស៊ីសាច់ជាអាហារពេញលក្ខណៈវាមានឈ្មោះថា Power Elephanta អាចជួបប្រទេសមាននៅតែប្រទេស New Zealand ប៉ុណ្ណោះវាសម្បូរមានបំផុតនៅក្នុងតំបន់ព្រៃទឹកភ្លៀងពេលថ្ងៃវាចូលចិត្តលាក់ខ្លួននៅក្រោមស្លឹកឈើនិងចេញរកចំណីតែពេលយប់ប៉ុណ្ណោះចំណីដែលវាចូលចិត្តបំផុតនោះគឺសត្វដែលគ្មានឆ្អឹងខ្នងដូចជាសត្វជលែនហើយ
ាស់ណាស់ទោះបីវាជាអ្នកប្រមាញ់តែសញ្ជាតិរបស់វាគឺជាខ្យងទាហើយការបំលាស់ទីរបស់វាគឺនៅតែយឺតជាងសត្វចន្លែនដដែលដោយសារតែបែបនេះទើបវាសម្រេចចិត្តទៅលាក់ខ្លួនសំងំនៅក្បែរកន្លែងដែលមានដីសើមសើមជ្រីជ្រាយដើម្បីដាក់អន្ទាក់ពេលចន្លែនវាកាត់វានឹងត្របាក់វឹបបឺតចូលមាត់ដូចគុយទាវមីខគោតែម្ដងក្រៅពីចាប់ចន្លែនស៊ីហើយអាហារដែលវាតែងតែចាប់ស៊ីបន្ថែមនោះគឺសត្វទាកគ្នាឯងមូលហេតុដែលវាស៊ីសត្វទាកគ្នាឯងធ្វើជាអាហារគឺដោយសារតែវាត្រូវការធាតុចិញ្ចឹមឲ្យបានគ្រប់គ្រាន់ដើម្បីទៅបំពេញពងរបស់វាដែលត្រៀមនឹងទម្លាក់មក